ទៅដល់អន្តរជាតិពីព្រោះសហគមន៍អឺរ៉ុបក៏មានតួនាទីដ៏សំខាន់នៅក្នុងការការពារសិទ្ធិសេរីភាពនិងសិទ្ធិដទៃទៀតដែលមានចែងនៅក្នុងច្បាប់ជាតិនិងច្បាប់អន្តរជាតិ